សោ Solex ដែលយើងធ្វើការពារចោលកោះបងប្អូននេះសោដែលយើងក្បាត់ដែកសោ Solex ស៊ីនណាដែលយើងក្បាត់ដែកការពារចោលកោះយើងបានធ្វើហើយទៀតហើយសម្រាប់បងប្អូនយើងត្រូវថ្ងៃស្អែកគាត់កំង4 5ថ្ងៃមុនមានទាំងឈុតមួយមានទាំង master ឈុតបងនេះគាត់យកបងនេះគាត់យក2 2ចាក់កូនតែមួយបងប្អូនឈុត master ខាងនេះ3សិតតែបងប្អូនយើងកំងហើយបងប្អូននេះ3ខាងនេះ2ខាងនេះ2សិតតែ2 2បងប្អូនខាងនេះបងគាត់យក3 3ប្រើកូនតែមួយឈុតយើងរៀបជា master បងប្អូនខាងនេះមួយឈុតនេះគឺ5បងប្អូនខាងអឺកោះកុងគាត់យក5កូនតែមួយចាក់បាន5មេបងប្អូននេះ Solex Sin ដែលយើងក្បាត់ដែរការពារចោលពោះនេះយើងចាក់ណាក៏បានដែរនេះចាក់ណាក៏បានដែរយើងខ្ជិលកាន់សោច្រើនណាបងប្អូនសិតតែសោស៊ីនណាបាទឈុត5ឈុត5 1បងនេះគាត់យក5ដែរខាងច្បារអំពៅគាត់យក5ឈុត Master កូនមួយចាក់បាន5មេឈុតនេះ5ដែរខាងកំពង់សោមខាងកំពង់សោមគាត់យក5ដែរ ហើយមួយមួយនេះបងប្អូនយើងនៅខាងភ្នំពេញអញ្ចឹងគាត់ដាក់មួយគាត់យក3មេមួយគាត់យក5មេហ៎សល់មួយសល់មួយគឺអ្នកកបូលគឺអញ្ចឹង35គ្រាប់នេះបងប្អូនយើងកំងអស់ហើយនេះ35គ្រាប់នេះបងប្អូនយើងកក់ដែលឲ្យខ្ញុំធ្វើថ្ងៃមុនអញ្ចឹងថ្ងៃស្អែកថ្ងៃស្អែកថ្ងៃអង្គារខ្ញុំផ្ញើជូនបងប្អូនណានេះ បងប្អូននៅខេត្តខ្ញុំដាក់តាមរយៈបុនធម្មបងប្អូននៅភ្នំពេញមកតុដប់យកទៅឲ្យអញ្ចឹងណានេះថ្ងៃស្អែកដាក់ជូនទាំងអស់គ្នាហើយបងប្អូនដែលកំងខ្ញុំធ្វើកាលពី4ថ្ងៃមុនអញ្ចឹងខ្ញុំរៀបចំហើយហើយបាទអញ្ចឹងមិនសិនបងប្អូនត្រូវការធ្វើសោដែលចោលគោះអត់បានសោ Solex ស៊ីននេះណាសោ Solex ស៊ីនដែលចោលគោះអត់បានតាក់ទងមកខ្ញុំមកអត់ដឹងថាទិញកន្លែងណាបានសុទ្ធអត់ដឹងថាទិញកន្លែងណាបានល្អ ខ្ញុំមានរបស់ល្អមានរបស់សុទ្ធមានរបស់ស៊ីនលេខ2អត់លក់ទេបញ្ជាក់បងប្អូនអញ្ចឹងណាបាទលេខ2អត់លក់អត់លក់ទេហើយគឺយកសោថ្មីនេះយកសោថ្មីយកមកធ្វើអត់យកសោចាស់ទេណាអត់យកសោមកទឹកទេណាមកទឹកក៏អត់មានដែរព្រោះច្រើនអញ្ចឹងយកថ្មីយកមកធ្វើ បងប្អូនត្រូវការកំងទេតាមលេខទូរស័ព្ទខ្ញុំមកនេះលេខទូរស័ព្ទដែលខ្ញុំដាក់ហ្នឹងណាទេតាមលេខទូរស័ព្ទឬក៏ទេតាម Telegram មកខ្ញុំអឺ ឆាប់ទទួលឆាប់បានមើលរៀបចំឲ្យបងប្អូនចឹងណាបើសិនជាបងប្អូន chat ឬក៏តម្លាក់លេខតាមវីដេអូពេលខ្លះខ្ញុំរវល់ធ្វើទូដែកអត់បានឆែកមើលទេតតែយប់ឬក៏ចិត្តភ្លឺបានខ្ញុំបានឆែកមើលចឹងអធិស្ឋានផងដែលតបយឺតហើយបើបងប្អូនចង់លឿនបងប្អូនទេមកទេតាមលេខទូរស័ព្ទឬក៏ទេតាម Telegram មកខ្ញុំអឺថតទុកដាក់ការកំងឲ្យបងប្អូនមួយថ្ងៃពីរថ្ងៃបានហើយហ្នឹងហើយ បាទអញ្ចឹងមានតែប៉ុណ្្នឹងបើសិនបងប្អូនត្រូវការធ្វើទូដែកបាត់សោភ្លេចលេខកូដតាក់ទងមកខ្ញុំមកតាមលេខទូរស័ព្ទឬក៏តាម Telegram ណាសេវាកម្មចល័ត25ខេត្តក្រុងដល់ណាក៏ខ្ញុំទៅធ្វើឲ្យដែរទេមកបងប្អូនណាអរគុណ bye bye.